គោលដៅធំបំផុតរបស់យើងគឺធ្វើម៉េចឲ្យកីឡាករធនធានរបស់យើងហ្នឹងឆ្លងកាត់ឲ្យបានច្រើនបាត់ពិសោធន៍បាត់ពិសោធន៍សំខាន់ហើយអ្វីដែលមួយទៀតហ្នឹងគឺពួកគាត់ចង់ដឹងពីសមត្ថភាពខ្លួនឯងនៃការប្របាយឯកតកម្មខ្លួនឯងតែពពុះលើកនេះតើគាត់ប្របាយឯកតកម្មបានអត់អាហ្នឹងបានសំខាន់ពីអតីតក្រោយនេះគឺយើងមានបង្កើនការហ្វឹកហាត់ខ្លាំងមែនទែនគឺអត់សូវបានសម្រាប់ទេគឺយើងសម្រាប់បានតិចមែនទែនអញ្ចឹងបាទគឺយើងបុកខ្លាំងអញ្ចឹងខ្ញុំសង្ឃឹមថាពួកគាត់ទៅដល់នោះអាចបដិសម្ពសងជាមួយនឹងគេបានភេសជ្ជៈកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាក្នុងពេលដែលក្រុមកីឡាករកីឡាករនីកម្ពុជាចេញដំណើរទៅចូលរួមក្នុងព្រឹត្តិការណ៍ការប្រកួតកីឡាឡើងភ្នំពិភពលោកយុវជនអាយុក្រោម20ឆ្នាំ ISSC Youth World Championship អាដាមឡាងអូណាប្រធានសហព័ន្ធកីឡាឡើងភ្នំកម្ពុជាបានមានប្រសាសន៍ថានេះជាលើកទី2ហើយដែលក្រុមកីឡាករឡើងភ្នំរបស់កម្ពុជាបានទៅចូលរួមក្នុងកម្មវិធីកម្រិតពិភពលោកប្រធានសហព័ន្ធអាណត្តិថ្មីរដែរបានបន្តថាដោយយើងដឹងអំពីកម្រិតសមត្ថភាពរបស់ក្រុមកីឡាកររបស់យើងមានភាពក្មេងខ្ចីនៅឡើយហើយជាការប្រកួតកម្រិតពិភពលោកផងអាដាមសង្ឃឹមថាកីឡាករកីឡាករនីទាំង4រូបនឹងអាចបំបែងកំណត់ត្រាផ្ទាល់ខ្លួនរបស់ពួកគេមួយពេញទៀតគឺជាការប្រមូលបទពិសោធន៍ក្នុងការប្រកួតលក្ខណៈអន្តរជាតិឲ្យបានច្រើនសម្រាប់ជាទុនដ៏សំខាន់ត្រៀមការប្រកួតផ្សេងៗនៅថ្ងៃអនាគតពិសេសគឺព្រឹត្តិការណ៍ SEA Games នៅឯប្រទេសថៃបាទសូមអរគុណសម្រាប់ការមកយកព័ត៌មានបាទថ្ងៃនេះខ្ញុំបានដឹកនាំក្រុមប្រតិភូកីឡាករអ្នកគ្រូវឹកទាំងអស់ចេញទៅតំណាងប្រជាជនកម្ពុជាទៅប្រកួតនៅសាធារណរដ្ឋប្រជាមានិតចិនសម្រាប់ការវិញ្ញាសា Youth World Champion សម្រាប់អាយុក្រោម20ឆ្នាំបាទនៅចិនសម្រាប់កីឡាឡើងភ្នំបាទសម្រាប់កម្រិតពិភពលោកបែបនេះយើងបានចូលរួមនេះជាលើកទី2បាទដែលលើកទី1យើងបានចូលរួមនៅប្រទេសអ៊ីតាលីបាទកាលឆ្នាំ2023កីឡាករយើងកាលនោះបានតែ2នាក់ទេបាទបាទទីដឹងហើយថាធ្វើដំណើរកាន់តែឆ្ងាយការចំណាយច្រើនយើងសហព័ន្ធយើងមិនមានលទ្ធភាពក្នុងការប្រជុំកីឡាករហើយបាទហើយលើកនេះយើងបានលើកនេះយើងមានលទ្ធភាពប្រជុំបាន4នាក់ស្រី2នាក់ប្រុស2នាក់បាទអ្វីដែលសម្រាប់បងទស្សនវិស័យបងអ្វីដែលការប្រជុំកីឡាករកីឡាករនេះលើកនេះទៅមិនប្រកាសថាយើងដើម្បីទៅដើមមេដាយឬអីថាអ្វីជាគោលដៅធំបំផុតសម្រាប់បងប្រជុំកីឡាករកីឡាករនេះទៅលើកនេះគោលដៅធំបំផុតរបស់យើងគឺធ្វើម៉េចឲ្យកីឡាករធនធានរបស់យើងហ្នឹងឆ្លងកាត់ឲ្យបានច្រើនបាត់ពិសោធន៍បាត់ពិសោធន៍សំខាន់ហើយអ្វីដែលមួយទៀតហ្នឹងគឺពួកគាត់ចង់ដឹងពីសមត្ថភាពខ្លួនឯងនៃការប្របាយឯកតកម្មខ្លួនឯងឧទាហរណ៍ថាដូច men speed ឡើងអញ្ចឹងប្រហែលថាគាត់ឆ្នាំមុនគាត់អាចចំណាយធារវេលាតែ 5.5 ឬក៏ 5.6 អញ្ចឹងតែពពុះលើកនេះតើគាត់ប្របាយឯកតកម្មបានអត់អាហ្នឹងបានសំខាន់ព្រោះការហ្វឹកហាត់អាហ្នឹងវាអត់ហ្វឹកហាត់ជារឿងមួយក៏ប៉ុន្តែវាអត់ស្ដែងចេញពីលទ្ធផលជាក់ស្ដែងក្នុងការប្រកួតទេការប្រកួតបានគាត់ដឹងថាខ្លួនគាត់សមត្ថភាពខ្លួនគាត់ដែលហាត់ប្រមាណខែប្រមាណឆ្នាំនេះតើវាអភិវឌ្ឍប៉ុណ្ណាអាហ្នឹងបានសំខាន់បាទហើយអ្វីដែលសហព័ន្ធចេញទៅពេលនេះគឺការប្រកួតកម្រិតពិភពលោកអ្វីត្បិតតែយើងដឹងថាកម្រិតយើងវារៀងនៅឆ្ងាយពីគេក៏បន្តិចក៏ប៉ុន្តែយើងនៅមានព្យាយាមកីឡាករព្យាយាមហ្វឹកហាត់ប្រមាណខែចុងក្រោយនេះយើងហាត់ខ្លាំងហើយអ្វីដែលសំខាន់មួយទៀតគឺយើងកាន់តែត្រៀមខ្លួនសម្រាប់ SEA Games 2025នៅប្រទេសជាតិថៃដែលប្រហែលជាមិនទាន់ជាផ្លូវការក៏តែប្រហែលជាប្រទេសថៃគាត់នឹងដាក់បញ្ចូលកីឡាឡើងភ្នំនេះនៅក្នុងវិញ្ញាសា SEA Games ផងដែរបាទអរគុណច្រើនមួយទៀតតកតងទៅនឹងស្មារតីបានន័យថាប្រកួតសំខាន់ណាស់ស្មារតីនៃការកីឡាស្មារតីកីឡាស្មារតីនៃការប្រកួតអីនឹងណោពេលប្រកួតជារឿងសំខាន់ពេលខ្លះហើយយើងឃើញហ្នឹងកីឡាហ្វឹកហាត់ខ្លាំងហ่ะក៏ប៉ុន្តែ
វះបទពិសោធន៍ហើយចូលទៅដល់លើសៃវែនប្រកួតគឺគាត់តែភ័យតែភ័យបាត់ម្ចាស់ការគឺអ្វីដែលបានហាត់គឺចប់ហើយតែបច្ចេកញអត់រួចទេអញ្ចឹងសម្រាប់ខ្ញុំក៏មានមោទនភាពដែរបានថ្នាក់ដឹកនាំយកចិត្តទុកដាក់ហើយក៏បានផ្ដល់ការលើកទឹកចិត្តពួកគាត់ដូចជាអាយដាមហ៊ុនម៉ូនីក៏បានលើកទឹកចិត្តអាយដាមឧបៈទីសីហាក៏លោកបានលើកទឹកចិត្តហើយអាយដាមជាផ្សេងម្សិលមិញហ្នឹងអាយដាមឧបៈយុរមន្ត្រីសាយសំអល់លោកបានឲ្យកីឡាករគ្រូទាំងអស់ពួកខ្ញុំហ្នឹងបានចូលជួបហើយលោកបានផ្ដល់អនុសាសន៍ផ្ដល់អនុសាសន៍ណែនាំលើកទឹកចិត្តបន្ថែមទៀតដែលធ្វើឲ្យពួកខ្ញុំទាំងអស់ជាផ្សេងកីឡាករហ្នឹងមានកាន់តែមានទំនុកចិត្តថាពួកយើងទៅមានឋានៈដឹកនាំគ្រប់គ្រងជួយអញ្ចឹងជាទុនពួកយើងមិនមានការភ័យខ្លាចទេបាទមិនមានការភ័យខ្លាចទេហើយអ្វីដែលសំខាន់គឺខ្មែរយើងអាចធ្វើបានអត់ចាញ់បរទេសជាមួយគ្នាដែរលោកសំរតអនុប្រធានកីឡាឡើងភ្នំកម្ពុជានិងក៏ជាគ្រូបង្វឹកផ្ទាល់បានលើកឡើងថាកីឡាករទាំង4នាក់បានត្រៀមខ្លួនរួចរាល់អស់ហើយសម្រាប់ការចេញទៅប្រកួតនៅប្រទេសចិនលើកនេះមួយវិញទៀតលោកក៏បានបង្ហាញនូវជំនឿចិត្តខ្ពស់លើក្រុមកីឡាករកម្ពុជាក្នុងការធ្វើបានល្អសម្រាប់ព្រឹត្តិការណ៍ការប្រកួតកីឡាឡើងភ្នំពិភពលោកយុវជនអាយុក្រោម20ឆ្នាំត្បិតវាជាឆាកអន្តរជាតិដំបូងរបស់ក្រុមកីឡាករវ័យក្មេងជំនឿចិត្តកម្ពុជាក្តីមកដល់ពេលនេះយើងត្រៀមខ្លួនរួចរាល់អស់ហើយក្នុងការហ្វឹកហាត់ក្នុងការប្រកួតបាទចាប់ដើមការរៀបចំត្រៀមខ្លួនក្នុងការប្រកួតនេះគឺយើងចាប់ដើមតាំងពីការទទួលដំណឹងពីសហព័ន្ធកីឡាឡើងភ្នំអន្តរជាតិមកម្លេះគឺអស់រយៈពេល3ខែជាងយើងត្រៀមខ្លួនរួចជាស្រេចសម្រាប់ការចូលរួមប្រកួតនេះ2អាទិត្យក្រោយនេះគឺយើងមានបង្កើនការហ្វឹកហាត់ខ្លាំងមែនទែនគឺអត់សូវបានសម្រាប់ទេគឺយើងសម្រាប់បានតិចមែនទែនគឺសម្រាប់បានតែមួយថ្ងៃឬក៏2ថ្ងៃទេក្នុងរយៈពេល2អាទិត្យនេះគឺយើងបង្កើនការហ្វឹកហាត់ច្រើនអញ្ចឹងបាទគឺយើងបុកខ្លាំងអញ្ចឹងខ្ញុំសង្ឃឹមថាពួកគាត់តែដល់នោះអាចបដំប្រសងជាមួយនឹងគេបានយើងមិនគួរទៅយកតែបទពិសោធន៍ទេយើងគួរតែទៅយកអ្វីដែលយើងអាចយកមកបានសម្រាប់ប្រទេសជាតិយើងវិញយើងនឹងខំប្រឹងប្រែងទាំងអស់គ្នាបាទបាទសម្រាប់ការរំពឹងទុករបស់ខ្ញុំគឺខ្ញុំគិតថាពួកគាត់អាចបំបែកនៅឯកតកម្មរបស់គាត់យើងមិនសំខាន់ទៅលើការឈ្នះឲ្យប្រមាណទេយើងឈ្នះគឺយើងគិតប៉ុន្តែសំខាន់គឺគាត់បំបែកនៅឯកតកម្មរបស់ពួកគាត់បានបាទហើយសម្រាប់ពួកគាត់ទាំង4នាក់នេះគឺថ្មីសាឡាងតែម្ដងដែលយើងសំលៀងបាទដែលយើងសំលៀងនេះយើងប្រឹងហ្វឹកហាត់ពួកគាត់បាទសម្រាប់ចាញ់ក្រៅប្រទេសហើយក៏ជាលើកទី1របស់ពួកគាត់ដែរបាទនៅក្នុងនេះយើងគិតថាកីឡាករដែលលេចធ្លោជាងគេគឺទាំង4នាក់ហ្នឹងតែម្ដងដោយសារយើងបានជ្រើសរើសពួកគាត់ក្នុងចំណោមកីឡាករដែលល្អបំផុតនៅក្នុងស្រុកខ្មែររបស់យើងក៏យើងជ្រើសរើសយកពួកគាត់ហើយអញ្ចឹងនៅក្នុងចំណោមពួកគាត់4នាក់ខ្ញុំគិតថាលេចធ្លោទាំង4នាក់បាទក្រុមកីឡាករកីឡាករនីជម្រើសជាតិកីឡាឡើងភ្នំកម្ពុជាសរុប4រូបក្នុងនោះរួមមានស្រីវរៈបុត្រនីចលនារិទ្ធម៉ាលីសានិងអឹងវណ្ណៀតនឹងទៅចូលរួមប្រកួតព្រឹត្តិការណ៍ការប្រកួតកីឡាឡើងភ្នំពិភពលោកយុវជនអាយុក្រោម20ឆ្នាំ ISSC Youth World Championship នៅឯសាធារណរដ្ឋប្រជាមានិតចិនភេសជ្ជៈកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាAM Sport ដើម្បីកីឡា